ត្រីតណាហើយអូនកើដៃស្ដាំខែរៀងដាំងផ្ដាំនួនលងសែយើងព្រាត់ណាគ្នាសែនស្ដាយកនលងរៀមលើកត្រកងអូនដាំងកើយភ្លើព្រេងគេនៅធ្វើអ្វីស្ដាប់ដល់ចងដៃស្រីពើថាស្រឡាញ់គ្នាចិនដាណិតនឹងនៅពីថ្ងៃនេះទៅពីអងហួហើយអូអើយអូយំទុំដើមឈើស្លាប់តែអងអ្នកនៅមានភពមិនដូចខ្ញុំគេសក់ជុំនឹងសាសងឆ្លងឆ្លើយស្នាមជីវិតអើយចំបាញ់ពីអងចងដៃខ្សៃក្នុងកោតមៀននឹងឡើងសានខ្មាំងខ្លួនឯងខ្យល់ភ្លុងជីវិតបិទមិនបាំងសូសែងដួងចិត្តប្រឡែងថាផ្នែកទុកខាខ្សែក្នុងកោនាមនឹងឡើងសានខ្មាំងខ្លួនឯងខ្យល់ភ្លុងជីវិតបិទមិនបាំងសូសែងដួងចិត្តប្រឡាញ់ថាផ្នែកទុកខា